មកអោបឯងមកក៏ទៅមកអោបឯងមកមកខាងឡើយបងណាអោបឯងក៏ក៏ក៏ទៅទៅដែរមកមកមើលអត់នេះអត់ផ្លែអង្គងហ្នឹងតែនេះមកថតសន្លឹកមែន iPhone ថតវីដេអូថតសន្លឹកមែនហឺអីនេះក៏ហើយក្រិតតែច្បាស់ទៀតតែថតសន្លឹកក៏ច្បាស់ដែរមែនទេថតសន្លឹកក្នុងវីដេអូហ្នឹងបាទថតអីបងថតអីហួយចូលទៅបងថតកំផៃនេះថតសន្លឹកថតវីដេអូបានទេអូI'm not going to do it.